ជំរាបសួរពុកម៉ែបងប្អូនជាទីស្រឡាញ់រាប់អានទាំងអស់គ្នានឹងធ្វើការសួស្តីកូនតាក់ទី6ថ្ងៃនេះកូនសុខសប្បាយអត់ថ្ងៃនេះសុខគ្រូចាំគ្រូវិញអត់ចាំគ្រូសុខសប្បាយទេអញ្ចឹងថ្ងៃនេះលោកគ្រូនឹងចូលខ្លួនមកបកស្រាយចម្ងល់របស់កូនព្រោះតាំងពីថ្ងៃដែលលោកគ្រូបានជាវនៅ banner នេះយកមកដាក់ហើយកូនឆ្ងល់ថាលោកគ្រូខ្ញុំអានអត់សិនដាក់ចុះលោកគ្រូមានពាក្យបល័យផងអីផងអញ្ចឹងទៅគាត់ឆ្ងល់ហើយគាត់ឆ្ងល់ថាទេបានជាលោកគ្រូយក banner ទម្រង់បែបនេះមកបាត់នៅក្នុងថ្នាក់រៀនគាត់ថាខ្ញុំធ្លាប់តែឃើញទៅតាមវត្តអារាមអីជាដើមអញ្ចឹងណាអូខេអញ្ចឹងថ្ងៃនេះចូលរួមបកស្រាយតែម្ដងអញ្ចឹងមូលហេតុចម្បងដែលខ្ញុំរៀបចំជា banner នេះមកដាក់នៅក្នុងថ្នាក់គោលដៅចម្បងបំផុតរបស់ខ្ញុំគឺចង់ឲ្យកូនទាំងអស់នេះគឺមានសិលនៅក្នុងខ្លួនយល់ដឹងអំពីសិលនៅក្នុងសង្គមមួយប្រសិនបើកូនទាំងអស់មានសិលសង្គមរបស់យើងគឺប្រកបដោយមានចោលប្រកម្មហើយមានសុភមង្គលពលទៀតអូខេដល់យើងចូលមើលមានសិល5សិល8ប៉ុន្តែឱកាសនេះលោកគ្រូសូមបកស្រាយត្រឹមតែសិល5សិលទេអញ្ចឹងទី1សមាទានសិល5ពាក្យថានិច្ចសិលនិច្ចសិលមានន័យថាសិលដែលយើងមាននៅក្នុងខ្លួនជាប្រចាំមិនឲ្យឃ្លាំងផ្លាត់ពាក្យថានិច្ចហ្នឹងគឺទៀងយល់ទេកូនមានជាប្រចាំថ្ងៃដែលយើងត្រូវតែមានតាមដងទី1កូនអានទាំងអស់គ្នាតាមលោកគ្រូណា1បាណាតិបាតាមានន័យថាចេតនាជាហេតុវិចារការសម្រាប់សត្វការសម្រាប់សត្វយ៉ាងម៉េចអត់ឲ្យយើងសម្រាប់សត្វតូចសត្វធំឬមួយក៏សម្រាប់មនុស្សទេកាលណាបើសិនជាកូនសម្រាប់មនុស្សកូនជាប់ទោសតើហើយសម្រាប់សត្វគឺជាបាបអញ្ចឹងកាលណាបើសិនយើងផ្ដាច់ដល់ជីវិតអ្នកដទៃយើងកើតជាតិអាណាមកអាយុថ្លៃស្ដាប់បានទេកូនអញ្ចឹងកូនណាតិចឃើញមន់របស់គេហើយតាមផ្លូវហើយទៅដល់លេងលួចចាប់របស់គេសម្លាប់អានឹងកូនឯងមានបាបណាកូនណាយើងកុំធ្វើឲ្យសោះហើយក្នុងសង្គមមួយបើមនុស្សយើងមានគោលការណ៍បែបនេះសង្គមនោះប្រកបជាមានចោរកម្មច្រើនហ្នឹងមែនទេកូនចុះឃើញរបស់គេទៅចង់សម្លាប់របស់គេជាដើមតែអញ្ចឹងកុំណាកុំប្រែកដល់ជីវិតគេអូខេទី2កូនអតនីទានាចេតនាវាចាការមិនលួចទ្រព្យគេអញ្ចឹងកុំឃើញទ្រព្យគេចង់បានណាពិសេសយើងមករៀនកុំឃើញទ្រព្យរបស់មិត្តលោកថ្នាក់យើងចង់យករបស់គេអ្នកដែលលួចទ្រព្យសម្បត្តិអ្នកដទៃការចេតនាមកគឺក្រស្ដាប់បានទេកូនស្ដាប់បានអត់អញ្ចឹងកុំលួចណាបើឃើញរបស់អ្នកដទៃនៅក្នុងថ្នាក់មិត្តលោកថ្នាក់របស់យើងគាត់ផ្លេចត្រូវយកមកប្រាប់លោកគ្រូសិភៅបិចឬមួយក៏លុយរបស់មិត្តលោកថ្នាក់គាត់ផ្លេចលោកគ្រូចាំជួយប្រាប់គាត់ផងកុំយករបស់គេការដែលលួចទ្រព្យគេនិយាយជាបាបគេនឹងលួចរបស់យើងវិញតែបានហើយកូនអញ្ចឹងកុំណាហើយសប្តាហ៍ថ្ងៃបើសង្គមរបស់យើងគាត់យល់ពីចំណុចនេះខ្ញុំជឿថាមានចារកម្មតែអត់មានការចោលលួចអត់មានចោលប្លន់ចោលអីទេបើសិនជាគិតថាលួចគេវាបាបលួចគេទៅកើតជាតិដល់ណាមកវាក្រណាអានឹងគឺកុំណាកូនចង់ខ្លាចជាអ្នកមានណាខំធ្វើការងារសន្តិរដ្ឋហើយកុំប៉ះពាល់របស់អ្នកដល់ទី3កូនអានផងគ្នាកាមេសុមិច្ឆាចារាចេតនាវាចាការប្រព្រឹត្តខុសក្នុងកាមទាំងឡាយមានន័យថាកុំប្រព្រឹត្តខុសជាមួយអ្នកដទៃដែលគេមានម្ចាស់ទីហោថាយើងមានគ្រួសារកុំទៅស្រឡាញ់ប្តីគេកុំទៅស្រឡាញ់ប្រពន្ធគេជាបាបមែនណាកូនកុំអញ្ចឹងណាកូនអាចនៅខ្មែរគេថាឡើងរកាដៃអត់រកាដៃអត់អញ្ចឹងឡើងរកាតែចិត្តបាបណាអ្នកដែលយកប្តីគេអ្នកដែលយកប្រពន្ធគេនេះគឺបាបមែនតើក្នុងពុទ្ធសាសនាចឹងកុំណាយើងត្រូវតែស្រឡាញ់ស្មោះជាមួយនឹងប្តីប្រពន្ធរបស់ខ្លួនអូខេទី4មុសាវាទាគឺជាចេតនាវាចាមិនពោលពាក្យកមិនពោលពាក្យកយ៉ាងម៉េចពេលដែលកូនមកក្នុងថ្នាក់គ្រូដាក់កិច្ចការនេះឲ្យធ្វើកូនអត់បានធ្វើកូនទៅប្រាប់លោកគ្រូប៉ិនត្រូវអត់កុំលើឡើងខូចឯមុននោះវាជាបាបហើយអ្នកដែលកុហកគេកើតចេតនាមកសយអញ្ចឹងកុំណាត្រូវនិយាយពាក្យប៉ិតចេះបានខ្មែរគេថាពាក្យណាពាក្យមិនប៉ិតពាក្យបដិទ្ធពាក្យមុសា
ពេលនោះអត់បានការចាំតែសាអាស័យយំណាចុងក្រោយជាចំណុចមួយដែលច្រើនតែមានហិង្សានៅក្នុងក្រុមគ្រួសារគ្រោះថ្នាក់ចរាចរណ៍បការៈច្រើនមែនទែនបញ្ហាចុងក្រោយគឺទី5ចាំអានតាមលោកគ្រូសុរាមេយៈម៉ាច់យៈបមាទៀកខាណាមានន័យថាចេតនាវាចាគ្រឿងស្រវឹងសុរានៅមានអាចផឹកទឹកស្រវឹងឯងយើងផឹកទឹកស្រវឹងបើនិយាយអំពីជំងឺធ្វើយើងឆាប់ឈឺបើបើកបធ្វើយើងប៉ះពាល់អ្នកដតែអញ្ចឹងគឺកុំណាកូនណាគឺបដោតខ្លួនឯងគឺកុំហូបនៅទឹកស្រវឹងធ្វើឲ្យកូនមានជំងឺមានប៉ះពាល់ដល់ក្រុមគ្រួសារទៅទៀតហើយអញ្ចឹងចំណុចទាំង5នេះសង្ឃឹមថាពុកម៉ែបងប្អូនពិសេសគឺកូនៗទាំងអស់គ្នានឹងបដោតកោសិកាប្រព្រឹត្តបានប្រមាណយកប៉ុនអនុមោទនា